នេះកាត់ក្តោបទាំងព្រលឹមបងប្អូន ក្តោបនេះស្រួយស្រាប់ប្រហុកផ្អកស្ងោរឆាត្រូវទាំងអស់បើសិនជាកាត់វាយកទៅធ្វើជ្រក់ណារឹតតែត្រូវតែម្ដង បងប្អូនដែលហូបក្តោបជ្រក់ដែរឬទេបងប្អូនតោះជ្រក់ជាមួយនាងខ្ញុំណា ជម្រាបសួរលោកពុកអ្នកម្ដាយលោកពូអ្នកមីងបងប្អូនកូនកូនជាទីស្រឡាញ់ថ្ងៃនេះគឺនាងខ្ញុំកាត់ក្តោបហ្នឹងណាធ្វើជ្រក់ជូន fan fan តែម្ដងបងប្អូនចាក្តោបហ្នឹងរឿងទូចបន្តិចចាចាំរយៈពេលប្រហែលជា10ថ្ងៃទៀតបាត់ដកបងប្អូនក៏ប៉ុន្តែគឺលោកប្តីនាងខ្ញុំថាតទុកតិចទៀតហ្នឹងគឺអលួយហើយអត់បានផលទេដោយសារតែភ្លៀងបងប្អូនចាភ្លៀងរហូតតែម្ដង នៅទីនេះមេឃភ្លៀងសឹងរាល់ថ្ងៃបងប្អូននៅផ្ទះបងប្អូនណាមេឃភ្លៀងដែរឬទេបងប្អូន ចាចំពោះក្តោបនេះបានត្រឹមតែ8ខាំ9ខាំឬក៏1គីឡូបងប្អូន ចាចាញ់ជំនាន់មុនជំនាន់មុនលោកប្តីនេះខ្ញុំដាំបាន1គីឡូ2ខាំ1គីឡូ3ខាំមកបងប្អូនចាក៏ប៉ុន្តែមិនថ្មីទេបងប្អូនធម្មជាតិទេអត់មានធំថ្នាំអត់មានធំលក្ខណៈដូចគេនិយាយថាអាចអាចទេអត់ទេបងប្អូនសុវត្ថិភាពហ្មងបើសិនជាយកមកបកអញ្ចឹងឯងបងប្អូនកាត់វាជ្រលក់ជាមួយនឹងផ្អកប្រហុកអីហ្នឹងណាបងប្អូនអើយដឹងតែធានាហ្មងបងប្អូនដឹងតែមួយអែមបើសិនជានាងខ្ញុំណានាងខ្ញុំចូលចិត្តញ៉ាំជាមួយនឹងចៀនជួនចាឆ្ងាញ់ណាស់ណាបងប្អូនហើយនៅពេលដែលនាងខ្ញុំយកមកធ្វើជ្រក់អញ្ចឹងណានាងខ្ញុំលាងទឹកខាងក្រៅហ្នឹងពីទឹកឲ្យស្អាតហើយនាងខ្ញុំចិត្តវាចំណិតស្ដាងស្ដាងទាំងបដូលហ្មងចាហើយនាងខ្ញុំនឹងត្រាំជាមួយនឹងទឹកអំបិលលាយជាមួយនឹងស្ករសយើងហ្នឹងណាដាំវាឲ្យពុះទុកវាឲ្យត្រជាក់ចាក់វាចូលជាមួយពីងនឹងអឺត្រាំជាមួយនឹងអឺក្តោបហ្នឹងណារយៈពេល2យប់ចាជូរហើយយើងច្បាច់ទឹកវាចេញយើងស្រង់យើងចាប់ផ្ដើមចាធ្វើគ្រឿងការធ្វើគ្រឿងនេះខ្ញុំធ្វើអញ្ចឹងបងប្អូនអាហ្នឹង style ទី1របស់នេះខ្ញុំណាចានេះខ្ញុំដាក់ជាមួយនឹងស្ករត្នោតសុទ្ធមកនេះខ្ញុំដាក់ជាមួយនឹងម្ទេសចាហើយម្ទេសហ្នឹងនេះខ្ញុំខ្វេះគ្រាប់ចេញឯងកុំឲ្យហិលយកតែពណ៌ទេបន្ទាប់ហើយនេះខ្ញុំក្លុកវានេះខ្ញុំត្រាំជាមួយនឹងខ្ទឹមសហ្នឹងឲ្យវាចូលជាតិផ្អែមបន្តិចទៅរយៈពេលកន្លះម៉ោងនេះខ្ញុំចាក់វាប្រឡាក់តែម្ដងចំពោះការប្រឡាក់នេះខ្ញុំដាក់ជាមួយនឹងម្ទេសដាក់ជាមួយនឹងម្សៅស៊ុបដាក់ជាមួយនឹងប៊ីចេងចានេះខ្ញុំបុកវាឲ្យម៉ត់មកនាងខ្ញុំចាប់ផ្ដើមកូរគ្រឿងឯងបងប្អូនចានិយាយចំឆ្ងាញ់បងប្អូនឆ្ងាញ់ដោយសារតែក្តោបហ្នឹងធម្មជាតិហើយយើងលាយគ្រឿងលក្ខណៈដើម្បីឲ្យវាចូលជាតិលក្ខណៈប្រៃល្មមផ្អែមជូរបងប្អូនឆ្ងាញ់ចាហើយនាងខ្ញុំដាក់ទឹកសុគីនាងខ្ញុំទៀតណាបងប្អូនដើម្បីឲ្យវាប្លែកដើម្បីឲ្យវាចាប់ជាតិចារសជាតិហ្នឹងគឺចេញមកលក្ខណៈជូរអែមបងប្អូននាងខ្ញុំអត់សូវធ្វើឲ្យភីអីម៉ាទេដើម្បីឲ្យ fan fan យកទៅថែមទឹកត្រីបន្តិចមកគឺត្រូវតែម្ដងចាជាមួយគោងៀតជាមួយត្រីអាំងជាមួយសាច់គោសាច់ជ្រូកងៀតអីហ្នឹងណាបងប្អូនអើយកប់ចាដល់ភ័ក្រចុងក្រោយណាហេ